ក្រមព្រះសាអាភិវឌ្ឍកម្ពុជាដែលហៅកាត់ថា CDC គឺបានធ្វើការអនុម័តគម្រោងវិនិយោគថ្មីៗចំនួន8ក្រោមទុនវិនិយោគ7118លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងខែកក្កដានេះក្រមព្រះសាអាភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងវិនិយោគថ្មីៗសរុបចំនួន8គម្រោងក្រោមទុនវិនិយោគ7118លានដុល្លារសហរដ្ឋអាមេរិកនឹងអាចបង្កើតការងារបានជាច្រើនកន្លែងនៅក្នុងខែកក្កដាឆ្នាំ2022នេះ តាម Facebook ផ្លូវការរបស់ CDC បានចោះផ្សាយថាគម្រោងវិនិយោគថ្មីថ្មីទាំង8គឺរួមមានវិស័យកដេចំនួន4គម្រោងនិង4ទៀតគម្រោងបង្កើតរោងចក្រផលិតបន្ទះសូឡាគម្រោងបង្កើតរោងចក្រផលិតខ្សែក្រវ៉ាត់និងកាបូបគ្រប់ប្រភេទគម្រោងបង្កើតរោងចក្រផលិតនិងកាយឆ្នៃបំពង់ទីបដីនិងកាយឆ្នៃតំណរបំពង់ទីបដីគ្រប់ប្រភេទរួមទាំងគម្រោងបង្កើតរោងចក្រផលិតក្តារប៉ាកេនិងក្តារបន្ទះ ហើយកម្ពុជាវិនិយោគថ្មីថ្មីទាំង8កម្ពុជានេះគឺរួមមានដូចជាទី1គឺ MFY Cambodia Co Ltd កម្ពុជាបង្កើតរោងចក្រផលិតខ្សែប្រវັດនិងកាបូបគ្រប់ប្រភេទដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងភូមិក្របីត្រាំឃុំចងរុកស្រុកកងពិសីខេត្តកំពង់ស្ពឺក្នុងតុនវិនិយោគប្រមាណ9.2លានដុល្លារសារដ្ឋអាមេរិកនិងអាចបង្កើតការងារបានចំនួនជាង1414កន្លែង TPB គឺ Best Beauty Company Limited កម្ពុជាបង្កើតរងចាក់កាត់ D សម្លៀកបំពាក់ដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងភូមិព្រៃតាព្រីងសង្កាត់ត្បូងក្រុងតាខ្មៅខេត្តកណ្ដាលដែលមានតុនវិនិយោគប្រមាណ4.1លានដុល្លារសារអាមេរិកនិងអាចបង្កើតការងារបានចំនួនរហូតដល់ទៅ2236កន្លែង ទី3គឺ R Q New Energy Co Ltd ក្រុមហ៊ុនបង្កើតរោងចក្រផលិតបន្ទះសូឡាដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេស UBE SNOL ខាត់ករចេះដែលមានទុនវិនិយោគចំនួន84.5លានដុល្លារសារាអាមេរិកនិងបានបង្កើតការងារបានចំនួនប្រមាណ1000នាក់ចំពោះទី4វិញគឺ Scam Casting Co Ltd ក្រុមហ៊ុនបង្កើតរោងចក្រផលិតនឹងកាយឆ្នៃបំពង់ទីបដិនឹងកាយឆ្នៃដំណើបំពង់ទីបដិគ្រប់ប្រភេទមានទីតាំងវិនិយោគស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសសានដុងសានសែលស្វាយរៀងខេត្តស្វាយរៀងដែលមានទុនវិនិយោគចំនួន5.8លានដុល្លារសហរដ្ឋអាមេរិកនឹងបង្កើតការងារបានចំនួនប្រមាណ200នាក់ចំពោះក្រុមហ៊ុនទី5គឺ Mega Hardwood Co Ltd ដែលគម្រោងបង្កើតរោងចក្រផលិតក្តាប៉ាកេនិងក្តាបន្ទះមានទីតាំងវិរយុទ្ធស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងប្រស័យនុខេត្តប្រស័យនុដែលមានទុនវិនិយោគចំនួន5លានដុល្លារសហរដ្ឋអាមេរិកនិងបង្កើតការងារបានចំនួនប្រមាណ300នាក់ចំពោះគម្រោងទី6គឺស៊ិនជីនអូវៃចមេត Cambodia Co Ltd គំរោងរោងចក្ររោងចក្រក្តាសំលៀកបំពាក់ ដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រុងព្រះសីហនុខេត្តព្រះសីហនុមានទុនវិនិយោគចំនួន1.5លានដុល្លារសហរដ្ឋអាមេរិកនិងបង្កើតការងារបានចំនួនប្រមាណ550នាក់ក្រុមហ៊ុនទី7គឺ Sinmeida Cambodia Co Ltd ក្រុមហ៊ុនបង្កើតរោងចក្រកាត់ដេរសំលៀកបំពាក់ដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងអាកេប៊ីផ្លូវចោមចៅភូមិតំណាក់ធំ2សង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញ ក្នុងទុនវិនិយោគប្រមាណ3.6លានដុល្លារសារ៉ាអមេរិកនឹងអាចបង្កើតការងារបានចំនួន997កន្លែងចំពោះគម្រោងចុងក្រោយគឺគម្រោងទី8មានឈ្មោះថា W L Wayelian Co Ltd គម្រោងបង្កើតរោងចក្រកាត់ដេរសំលៀកបំពាក់ដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងភូមិត្រាចខុំកាហែងស្រុកសំរោងតងខេត្តកំពង់ស្ពឺក្នុងទុនវិនិយោគប្រមាណ3.1លានដុល្លារសារ៉ាអមេរិក នឹងអាចបងកើតការងារបានរហូតដល់ទៅចំនួន1220កន្លែង